ចាសទស្សនិកជនជាទីមេត្រីនេះវាទិសចរຂណាត់ធំមួយគ្រឿងបានចុះចត់នៅកំពង់ផែក្រុងព្រះសីហនុជាលទឹកទី1ដែលបានដឹកអ្នកដំណើរប្រមាណ500នាក់ការចុះចត់នេះគឺជាលទឹកទី1ហើយនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីនីវីវេស្តឺដាំបានមកចុះចត់នៅក្នុងប្រទេសកម្ពុជានៃកំឡុងការរីករាយដាស់ខ្លាំងនៃជំងឺ Covid-19 កាលពីឆ្នាំ2020នេះបានតាមការដឹកពីលោកហាវសារុនរដ្ឋលេខាធិការกระทรวงទេសចរ នាវិទិសាចរខ្នាតធំមួយគ្រឿងចូលចតកំពង់ផែស្វាយ័តក្រុងព្រះសីហនុកាលពីប្រកថ្ងៃទី29ខែធ្នូឆ្នាំ2022ដែលមានផ្ទុកអ្នកដំណើរប្រមាណជា500នាក់នាឱកាសនោះដែរលោកហៅសរុនរដ្ឋលេខាធិការក្រសួងទេសចរតំណាងលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានអញ្ជើញទទួលស្វាគមន៍ក្នុងការចតនាវិទិសាចរ Seaborn and Kon នៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុពិធីទទួលស្វាគមន៍នេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកគូចចម្រើនអភិបាលខេត្តព្រះសីហនុ ឧត្តមសេនីយ៍ឯកគឿនសុភត្រាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ព្រមទាំងដំណាងគំពងផ្នែកស្វ័យយ័តក្រុងព្រះសីហនុនិងអ្នកមុខអ្នកការជាច្រើនរូបទៀតផងដែរនេះគឺជាការជួបជុំលើកទី១បន្ទាប់ពីការអាក់ខានដោយសារវិបត្តិជំងឺកូវីដ -19 អររយៈពេល២ឆ្នាំកន្លងមកនេះដែលជាសញ្ញាវិជាមបញ្ជាក់ថាវិស័យធនសុចរកម្ពុជាធនាគារភិបធននិងការត្រៀមខ្លួនរួចជាស្រេចសម្រាប់ស្វាគមន៍ភ្ញៀវទេសចរមកពីគ្រប់ទិសទីទាំងផ្លូវអាកាស គុកនឹងផ្លូវតថ្លែងក្នុងពិធីស្វាគមន៍នាវាលោកហៅសរុនបានលើកឡើងពីស្ថានភាពនៃការរីករាលដាលជំងឺកូវីដ -19 នៅកម្ពុជាបានត្រឡប់មកក្រកភិបទុស្រាលល្អប្រសើរឡើងវិញរហូតដល់មានការបើកប្រទេសនិងបើកដំណើរការទៅលើគ្រប់វិស័យឡើងវិញចាក់ស្ដែងនៅថ្ងៃនេះយើងបានទទួលស្វាគមន៍នៃការចូលចតនាវាទិសចតដ៏ធំនៅទីនេះអ្វីៗទាំងនេះគឺការចាញ់ពីសមត្ថភាពគ្រប់គ្រងនៃជំងឺកូវីដ -19 ប្រកបដោយសិទ្ធិដែលការងារប្រជាប្រឆាំងនឹង ជំងឺកូវីដ -19 ត្រូវបានដឹកនាំដោយផ្ទាល់ពីសម្តេចនាយជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានដាក់ចេញយុទ្ធសាស្ត្រនូវវិធានការប្រកបដោយប្រសិទ្ធភាពដើម្បីកាត់បន្ថយនៅផលប៉ះពាល់ពីជំងឺកូវីដ -19 ជាអតិបរមាសំដៅការពារអាយុជីវិតរបស់ប្រជាពលរដ្ឋនិងសុខភាពសាធារណៈព្រមទាំងធានាបាននូវសวัสดิភាពពីការឆ្លងរីករាយដាទ្រងត្រីធំការចាក់ស្រោចវ៉ាក់សាំងតាមយុទ្ធសាស្ត្រការរីកបានក៏សាងភៀសរួមនឹងក្នុងសហគមន៍បានយ៉ាងរឹងមាំសម្រាប់វិស័យទេសចរណ៍ វិញលោកបណ្ឌិតរដ្ឋមន្ត្រីថោងខុនតែងតែយកចិត្តទុកដាក់គិតគូរប្រកបតដោយយុទ្ធសាស្ត្រដើម្បីធានាបាននូវភាពធន់នៃវិស័យនេះដែលនៅក្នុងនោះគឺមានការដោះស្រាយនូវវិធានការសុវត្ថិភាពទេសចរការចម្រាញ់ចលនាផ្សព្វផ្សាយការបង្កើនចលនាទេសចរផ្ទៃក្នុងការស្របសម្រួលការធ្វើដំណើររហូតតដល់មានការរៀបចំនៅផែនទីចង្អុលផ្លូវស្ដីពីស្ថានភាពនិងលើកស្ទួយវិស័យទេសចរកម្ពុជាក្នុងក្នុងក្រៅវិបត្តិជំងឺកូវីដ -19 ជាដើម ក៏បញ្ជាក់ផងដែរថានៅក្នុងរយៈពេល11ខែឆ្នាំ2022នេះកម្ពុជាទទួលបានភี้ยទឹកស្ចរអន្តរជាតិចំនួន1.9សែន14,055នាក់គឺមានការកើនឡើង1071.6%បើធៀបទៅនឹងរយៈពេលដូចគ្នាឆ្នាំ2021ដែលនៅក្នុងនោះតាមផ្លូវទឹកគឺមានចំនួន14,271នាក់ស្មើនឹង0.7%ផ្លូវគោកមានចំនួន1.226,115នាក់គឺស្មើនឹង60% ក្បៀស1%និងផ្លូវអាកាសមានចំនួន673669អ្នកស្មើនឹង35ក្បៀស2%នៃចំនួនសរុប យិននឹងរំពឹងថាភៀវទេសជ្ជក្នុងឆ្នាំ2022នេះកម្ពុជានឹងទទួលបាននៅភៀវទេសជ្ជអន្តរជាតិចំនួន2លាន2000000ដេញនេះស្របបញ្ជាក់ឲ្យឃើញពីភាពធននិងភាពរួចរាល់នៃវិស័យទេសជ្ជលោកហៅសារុនក៏បានបញ្ជាក់ផងដែរថាការចុះចាន់នៃនាវាទេសជ្ជនេះគឺជាសញ្ញាថ្មីមួយទៀតនៃការរីចម្រើនវិស័យទេសជ្ជដែលឆ្លាក់បញ្ចាំងពីភាពតេទៀងនៃកូនដៅទេសជ្ជនៅកម្ពុជាដែលជាកូនដៅទេសជ្ជមានសវត្ថភាពនិងមានការជឿទុកចិត្ត ពីភ្នៅតាមការបញ្ជាក់ពីសមត្ថកិច្ចកប៉ុងផែបានឲ្យដឹងថានាវាទេសចរខ្នាតធំមួយនេះគឺមានឈ្មោះថា Seaborn and Horse សញ្ជាតិបាហាម៉ាស់លេខសំគាល់ IMO 9731171មានបញ្ជាការនាវាឈ្មោះ Joeren Stefan Borio បណ្តោយមានចំនួន210ក្បៀស50ម៉ែត្រទទឹង28ម៉ែត្រស្ថិតបណានៅក្នុងឆ្នាំ2016ចំនួននាវក432អ្នកចំនួនអ្នកដំណើរ300 95នាទីលោកវីនេះធ្វើដំណើរមកពីប្រទេសថៃចូលមកកម្ពុជានិងកោះដៅបន្ទាប់ ទៅប្រទេសវៀតណាមលោកហាសរុនបានបញ្ជាថាក្នុងចំនួនភយោតិសចរទាំងនេះមួយចំនួននឹងបន្តជើងហោះហើរទៅខេត្តសេមរៀតនិងមួយចំនួនទៀតធ្វើដំណើរតាមរົດយន្តមកទស្សនកិច្ចនៅរាជធានីភ្នំពេញផងដែររហូតមកដល់ពេលនេះយើងទទួលបាននឹងការកក់នាវាចំនួន8គ្រឿងជាមួយនឹងអ្នកដំណើរចំនួនប្រមាណជា4600អ្នកនៅក្នុងឆមាសទី1ឆ្នាំ2023ខាងមុខនេះផងដែរក៏រំលឹកផងដែរថានាវាទិសចរខ្នាតធំដែលមានឈ្មោះថា Westerdam បានចុះចត កម្ពុជាផ្សាយយ័តក្រុងប្រាស័យហនុកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2020ដែលពេលនោះមានប្រទេសមួយចំនួនបានបដិសេធមិនទទួលនិវេរនេះឲ្យចងចត់ដោយសារតែមានការប្រួយបារម្ភពីខ្លាចពីការឆ្លងរាលដាលនៃជំងឺ Covid-19 និវេរនេះត្រូវបានទទួលការស្វាគមន៍យ៉ាងកក់ក្តៅបំផុតពីសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2020ដែលជាទិវានៃក្តីស្រឡាញ់ផងដែរតាមការឲ្យដឹងថានិវេរទេ ចូល western damni និងត្រឡប់មកកម្ពុជាជាថ្មីម្ដងទៀតនៅក្នុងខែធ្នូឆ្នាំ2023ខែមុខនេះផងដែរ